ហើយឥឡូវនេះយើងងាកមកដើម្បីធ្វើកិច្ចសម្ភាសជាមួយលោកហៀងរតនាវិញម្ដងថាតើគាត់មានទុកកង្វល់អ្វីខ្លះបាទសូមជម្រាបសួរលោករតនាបាទវត្តសួរបាទយ៉ាងម៉េចដែរលោករតនាសុខសប្បាយទេបាទបាទមករយៈនេះសុខតែអត់សូវសប្បាយសុខតែអត់សូវសប្បាយបាទធម្មតាទេភាសាខ្មែរយើងគេថាមានរូបតែងតែមានទុកហើយបាទប៉ុន្តែទុកកុំឲ្យច្រើនពេកបាទប៉ុន្តែមូលហេតុនេះបានលោករតនាអញ្ជើញមកកាន់ស្ថានីយ៍ទូរទស្សន៍ TNM យើងខ្ញុំតើលោកមានអ្វីខ្លះដែលចង់ជម្រាបជូនថ្នាក់ដឹកនាំក៏ដូចជាមន្ត្រីមួយចំនួនបាទបាទសូមអរគុណបងតាពីហើយអរគុណដល់កិច្ចយុ TNM ហើយថ្ងៃនេះខ្ញុំក៏សូមលើកជម្រាបដល់ប្រមនកាយសូមគោរពទៅដល់ប្រមុខនារីរដ្ឋាភិបាលបាទស្ថាប័នពាក់ព័ន្ធមានក្រសួងមន្ទីរហើយមានអាជ្ញាធរមូលដ្ឋានហើយក៏សូមគោរពពីសំណាក់បងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសគ្រប់លំដាប់ថ្នាក់ហើយថ្ងៃនេះខ្ញុំបានមកទី NM ដើម្បីមកឲ្យជួយផ្សាយបាទជួយផ្សាយដោះទុកកង្វល់របស់ខ្ញុំដែលបានទិញដីមកកន្លែងបាទដីនោះគឺសមអាស្រ័យដីនៅក្រាសាំងតូតាល់នៅមុខផ្សារជិនជូរីផ្លាហ្សាគេហៅថាក្រាសាំងតូតាល់ជិនជូរីផ្លាហ្សាបាទបាទនៅផ្សារជិនជូរីយើងនឹងគឺមានក្រាសាំង2បាទក្រាសាំង1 PTT នៅក្នុងផ្សារជិនជូរីបាទបាទអានោះគឺជាដីហើយជាក្រាសាំងរបស់រដ្ឋបាទដល់ឯងតូតាល់នេះគឺបាទខ្ញុំមានឯកសារគ្រប់គ្រាន់បាទនេះជាប្លង់ក្រាសាំងបាទបាទប្លង់ក្រាសាំងបាទដែលយើងសិតតែ original ហ្នឹងណាបាទបាទហើយបាទសូមកាត់ប្រសាសន៍តិចមិនបានលោកយល់ឃើញថាក្រាសាំង total បច្ចុប្បន្នជាទីតាំងរបស់លោកតើលោកសំអាងលើហេតុផលអ្វីខ្លះបាទដើម្បីជម្រាបជូនទៅដល់ថ្នាក់ដឹកនាំឲ្យគាត់បានជ្រាបបាទបាទខ្ញុំដល់ហេតុតែខ្ញុំបញ្ជាក់ថាក្រាសដីក្រាសាំងតូតាល់នេះជាដីរបស់ខ្ញុំបាទដោយសារតែមានលិខិត3ដែលធ្វើឲ្យខ្ញុំឈានទៅដល់ការទិញបាទឈានទៅដល់ការអះអាងនិងស្វែងរកយុត្តិធម៌បាទសូមអភិវនីឲ្យស្ថាប័នពាក់ព័ន្ធក៏ដូចជាប្រមុខនៃរដ្ឋាភិបាលក្រសួងមន្ទីរពាក់ព័ន្ធគាត់ជួយអន្តរាគមន៍បាទដោះស្រាយឲ្យខ្ញុំបាននោះណាគឺទីមួយខ្ញុំសំអាងទៅលើលិខិតស្របច្បាប់បាទដែលមានការលិខិតផ្ទេរសិទ្ធិកាន់កាប់ដីធ្លីបាទឆ្នាំ1992បាទបាទបញ្ជាក់ដោយមេភូមិបាទបាទមានមេភូមិសេងសាសខុនហើយនឹងមានលេខចុះលេខ71142000 +14បាទបាទហើយចេញដោយលោកចៅសង្កាត់សុកអែលបាទនេះគឺឯកសារ original តែម្ដងហើយមានតាញាណបានម្ចាស់ដើមម្ចាស់អីសិភៅបាទសូមគឺសក្ការីចាប់រូបបានហ្នឹងហើយម្ចាស់មានបាទសិភៅហ្នឹងគឺមានឈ្មោះថាបាទត្រឹមត្រូវបាទដូច្នេះហ្នឹងមួយបាទឈប់សូមលិខិតតិចហ្នឹងហើយខ្ញុំសូមជម្រាបជូនសាធារណជនឲ្យបានជ្រាបដោយសារភ្នែករបស់លោករតនាគាត់មិនសូវប៉ាកែអញ្ចឹងលិខិតដែលគាត់បានលើកបង្ហាញអំបញ្ញមិញនេះគឺជាលិខិតកតិយុត្តមួយគឺច្បាប់ដើមអញ្ចឹងបានន័យថាលោករតនាគាត់ហ៊ានទិញដីដោយសារសំអាងលើលិខិតនេះហើយលិខិតនេះគឺថាមានលោកស្រីរៀមរឿនណាគាត់បានគ្រប់គ្រងការកាប់ដីនឹងតាំងពីឆ្នាំ1992ហើយដីនឹងគាត់លក់មកឲ្យលោកខួនសរមបាទគាត់មានលិខិតស្នាមត្រឹមត្រូវដោយចៅសង្កាត់មេភូមិដឹងលឺបានគាត់ហ៊ានទិញបាទអញ្ចឹងបានថាដីនេះដីដើមរបស់លោកយាយមួយគាត់ឈ្មោះរៀមរឿនបន្ទាប់មកគាត់លក់ទៅឲ្យលោកខួនសរមអញ្ចឹងឥឡូវបន្ទាប់មកទៀតតើលិខិតលោកមានអីខ្លះទៀតបាទបាទនេះគឺលិខិតបញ្ជាក់របស់លោកចៅសង្កាត់ទៀតបាទសារលោកបង្ហាញថានេះលិខិត original របស់លោកចៅសង្កាត់សុកអែលបាទហើយមួយទៀតក៏មានលិខិតមួយទៀតរបស់មេភូមិបាទសិតតែ original ទាំងអស់បាទហើយទាំងអស់ហ្នឹងជាលិខិតរបស់អាជ្ញាធរមូលដ្ឋានតែម្ដងបាទបាទគឺចៅសង្កាត់គឺភូមិគឺជាអាជ្ញាធរបាទជាភ្នាក់ចម្បងរបស់រដ្ឋាភិបាលតែម្ដងបាទនេះបាទនេះជាក់ស្ដែងណាស់បាទហ្នឹងហើយអញ្ចឹងលិខិតនេះគឺថាលោកមេភូមិសេងសខុនដែលគាត់បានបញ្ជាក់ហើយបាទហើយបន្ទាប់មកទៀតលោកសុកអែលចៅសង្កាត់ក៏គាត់បានបញ្ជាក់ថាដីហ្នឹងពិតជាដីរបស់លោកខួនសរមបាទបាទហើយលិខិតទី2នោះខ្ញុំសំអាងទី2នោះគឺតកតងទៅនឹងលិខិតមួយនេះមួយនេះគឺចេញនៅថ្ងៃចាំក្នុងថ្ងៃ10ជាងនេះខែកុម្ភៈ2019នេះជាលិខិតបញ្ចាំបាទ
ដោយសារតែលោកខូនសរមបានយកឯកសារស្របច្បាប់ទាំងអស់នេះទៅប្រចាំនឹងអ្នករស់ស៊ីប្រចាំអតិថិជនម្នាក់បាទខ្ចីចំនួន2លើកមួយលើកគឺ20,000 ដុល្លារហើយមួយលើកទៀតគឺ30,000 ដុល្លារបាទហើយដល់មានលោកចៅសង្កាត់ហ្នឹងគាត់ចៅសង្កាត់ថ្មីនេះបាទបាទសង្កាត់ថ្មីបាទបច្ចុប្បន្ននេះគាត់បានបញ្ជាក់នៅលើសំណុំរឿងហ្នឹងថានៅលើឯកសារថាឯកសារហ្នឹងគឺគាត់ទទួលយកដឹងឮថាជារបស់លោកសរមបាទបាទអញ្ចឹងទទួលប្រចាំហើយនេះគឺលិខិតស្នាមត្រឹមត្រូវស្របច្បាប់មានថ្ងៃចុះត្រឹមត្រូវបាទមានលេខចុះត្រឹមត្រូវរបស់ចៅសង្កាត់បាទបាទបាទហ្នឹងហើយភាគីកឯកភាពឲ្យប្រាក់ភាគីខខ្ចីចំនួន 20,000 ដុល្លារបាទបាទដាក់សម្គាល់លិខិតផ្ទេរសិទ្ធិកាន់កាប់លេខ7114ឆ្នាំ2014ណាខាត់ដើមគាត់ចុះថ្ងៃទី15ខែ3ឆ្នាំ1992ទំហំដី8802ម៉ែត្រការ៉េដែលមានព្រំប្រទល់អីហោហែរបស់គាត់អញ្ចឹងណាណែលោកចៅសង្កាត់នេះបានឃើញកិច្ចសន្យាខ្ចីប្រាក់រវាងលោកប៊ុនបារាំងនិងឈ្មោះខួនសរំថ្ងៃទី13ខែកុម្ភៈ2019តម្កល់ទុកនៅសាលាសង្កាត់លោកចៅសង្កាត់បានចុះហត្ថលេខាថ្ងៃទី4ខែមីនាឆ្នាំ2019អញ្ចឹងរឿងនេះថ្មីចាស់ដែរណាបាទបាទអញ្ចឹងដោយសារការខ្ចីលុយឲ្យមានលិខិតថាប់ត្រារបស់លោកចៅសង្កាត់បាននៃមកដល់ថ្ងៃទី4ខែមីនាឆ្នាំ2019អាជ្ញាធរថ្នាក់ក្រោមជាតិនៅតែទទួលស្គាល់ថាដីនេះរបស់លោកខួនសរំដដែលបានលោកខួនសរំទៅខ្ចីលុយលោកបុណ្យបារាំងបានអញ្ចឹងលោកយងអានឹងមកបានលោកហ៊ានបាទបាទបាទអរគុណហើយចំណែកទី3ខ្ញុំសំអាងជាងគេគឺទៅលើលិខិតជូនតំណែងរបស់លោកសរមបាទជូនទៅខាងអ្នកជួលទីតាំងក្រសាំងតូតាល់តែម្ដងបាទដើម្បីឲ្យបញ្ឈប់ការជួលដើម្បីប្រកលដីនឹងឲ្យខ្ញុំបាទហើយចង់ជួលចឹងអីតាក់តងមកខ្ញុំចឹងណាបាទបាទហើយដោយសារតែឯកសារហ្នឹងយើងមានគ្រប់ចំនួនហើយយើងចុះថ្ងៃ30ខែវិច្ឆិកាមក2018បាទបាទដោយសារតែឯកសារនេះហើយដែលទាំង3នេះដែលធ្វើឲ្យខ្ញុំឈានទៅដល់ការចំណាយប្រាក់ដើម្បីទុកចិត្តហើយគិតថាវាជារឿងមួយស្របច្បាប់ពីព្រោះថាអាជ្ញាធរបញ្ជាក់អស់ហើយវាសំខាន់ជាងគេអាជ្ញាធរជាភ្នាក់ជាចំហជាដៃជាជើងរបស់ប្រមុខនាយរដ្ឋាភិបាលយើងដែលដឹកនាំដល់ឆ្លៀតវ័យនេះបាទបាទខ្ញុំសូមអានអានេះបន្តិចពីព្រោះជាឯកសារគតិយុត្តមួយដែលមិនត្រឹមតែអាជ្ញាធរទទួលស្គាល់លោកខុនសរងជាម្ចាស់កម្មសិទ្ធិទេគឺលោកខុនសរងមានមេធាវីមួយទៀតដើម្បីទៅបញ្ចប់កិច្ចសន្យាជួលរវាងលោកឈ្មោះអីនេះយ៉ាងខ្ញុំអានតិចណាបាទគោរពជូនឯអាដាមអាដាមសនីតូសៅស៊ីដូណានិងលោកស្រីសាយសោភ័ណ្ឌមនីណាស្ដីពីការបញ្ចប់កិច្ចសន្យាជួលទីតាំងដីយោងកិច្ចសន្យាជួលទីតាំងដីចុះថ្ងៃទី14ខែមករាឆ្នាំ2015រវាងលោកខួនសរមម្ចាស់ដីនិងលោកសៅស៊ីដូណានិងលោកស្រីសាយសោភ័ណ្ឌមនីអ្នកជួលណាបាទពីអ្នកដីពូនគាត់ហ្នឹងណាដែលមានអាស័យដ្ឋានអីចឹងផ្ទះសម្បែងឯគាត់ហោហាយចឹងមកណាបាទកម្មវត្ថុសូមបញ្ចប់កិច្ចសន្យាជួលទីតាំងដីតបតាមសេចក្តីយោងនឹងកម្មវត្ថុខាងលើមេធាវីម្ចាស់ដីសូមជម្រាបជូនលោកស្រីបានជ្រាបថាចាប់ពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2019ម្ចាស់ដីដែលមានអាស័យដ្ឋានខាងលើសូមបញ្ចប់ការជួលដីជូនលោកនិងលោកស្រីដោយមូលហេតុបានផ្ទេរសិទ្ធិកាន់កាប់ដីជូនទៅភាគីថ្មីដើម្បីធ្វើអាជីវកម្មបន្តអាស្រ័យដោយបានជម្រាបជូនខាងលើសូមលោកស្រីមេត្តាជ្រាបជាព័ត៌មាននិងរៀបចំចាត់ចែងបញ្ចប់ការជួលតាមពេលវេលាកំណត់ខាងលើដោយសេចក្តីអនុគ្រោះហើយនៅក្នុងហ្នឹងមានលោកមេធាវីគាត់ចុះហត្ថលេខានឹងប្រថាប់ត្រាថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2018មេធាវីតំណាងម្ចាស់ដីលោកមេធាវីមនកៅស៊ីវុនវិនបាទនេះហើយលោកលិខិតនេះគឺអ្នកដែលជួលទីតាំងពីលោកសរមក៏លោកបានទទួលនឹងឯកភាពបញ្ចប់ការជួលទីតាំងខាងលើតាមសំណើម្ចាស់ដីស្នាមមេដៃរបស់អ្នកជួលណាលោកសៅស៊ីដូណាថ្ងៃទី1ខែ12 2018អញ
chân ai cả xa cái tệ dột chỉ trơn tăng pi cho năm mà bọn bổng buôn rồi cái gì đại lục xây đại lục ai lục sở mấy lục sở rộng bán sức căn cặp là hốt một tốt ngay lục ai lục thiên rọt nà và xin chương cho to tiền bạc với đại lục trong bằng hai tha lục bác chi mà chắc tí tăng phần bà con thì cặp bất khi nhóm miên xâm an cho ra này miên là đi khách cơ tu bạ bì đầm nàng trong hôn tổ tà lắng cứ bong bạ chi bà chạm khai ai mà lục sở rộng lý khẩn năng cứ miên bạc chia ô hai màu ta là hô bị đa màu và chắc đấy những bạc tình năng tôn phải chỉ bị bọn đọc bầy nè và bạc tình năng nè ta mà chúm lại bọn lục sở rộng nè và hay khi thua ca tình lũ năng cứ nè bàn trăm trời thư ca tình lũ ní cứ mình cách xâm gian tình lũ phát đáy hay miên bàn trăm trăm mê tử vi thế và nè bàn trăm mê tử vi đăng lưới và bọn bọn chuyên mới và hay đi lý khách từ tour prạ cục chúng luôn ấy miền tặng off và miền tặng off hay trong sông Quảng Hải và hay trong sông sông Mười Thị Máu và ấy lấy đi trong sông An lý khách tinh nên bà cô từ tour lui phát đạch và rồi viên lô rọ tận ná nên lô khuôn sờ rồng và chân cứ tha lô khuôn sờ rồng quạt chia nhẹ lô và hay lô hiền rót ná quạt chỉ đã tính cứ thà quạt ban tính đấy là bà cô lôi cướp chấm nuối cứ ngày thì bầm buồn khai mê xa năm thì còn đọc bầm buồn bà chẳng quạt miền thị kỳ bà quạt ban phát đặt bị đại riêng luôn bà hay là khi nóng cứ thà miền cái sơn giáp xanh xanh rồi viên lục miền vi thiết bà lục miền vi quạt miền bát trà bà quạt miền bát trà trầm trầm bà cứ thà ngày đọc bầm khai bảy thì còn đọc buồn bà đi cứ chỉ lịch khất bà quạt chỉ lịch khất cái tệ chút môi đại quạt sầm an thà quạt chia bà chặt đây sọp chặt bắp đại bắt chậm bón cầm hôn sang tê lá cặp bông tại ba cặp bông tô tá cặp bông tại vừa nơi lưới nồng bàn chân chống ngó tha mu là hát ấy ban chuyện đây đứng đây là bao lục lục hiên ro tận nà đại quát ban tinh kỳ lục khuôn giả rồng hai đường ấy ban chân phía kỳ tị bay đấy ạ chưa mình tây bao lá cỏ nè chua ta ai cầm hôn tê lá thì vậy ta lục chua thay cho mặt trời mờ mờ chua tiệt tị mờ nhóm nhóm cổ hô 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 chặt được này cái móc trong ban ao sử dụng bật máy test nên lấy ai cả sáng này nó vẫn đấy bà đang ăn đi này bà ai cả sáng sọc cho bắp bà hỏi nhưng tại do pia sả lá sáng cát sả lá khăn mà bà ai cả sáng sọc cho bắp nữa bà bật máy này hái nhưng sừng không thay do tại nhà thố tại nhìn màn ấy ở kia bằng pin ai cả sáng ở dưới nó bằng pin bà sinh viên giảm được kia màn ai bằng pin ở trong màn thì bà cái thằng đây nó cứ chuyện đây là bỏ rọt rót bàn rập ôi dò dù hơi hay lịch khách nam là bỏ lục trai sừng cáp bị muôn bẹp bòn lịch khách tặng ón nắng cặp tề sệt ấy càng cặp nắng gọt ha ai cả sàn nắng kê một hẹ chào hơi nhóm cò su từ tiệt tham một hẹ chào là biệt mất vô vị chỉ ai cả sàn là bỏ rót sập cho bắp miền tả la ca na miền sa cầm mau vi na hay miền sô châu nó là bay cầm dò đầy tị tăng nhóm nắng bực nhóm chiêm chặt đầy nhóm miền ai cả sàn bẹp bòn ở nhà thô đại chỉ cứ là bỏ rót tham bị ba dương cục bản án máu cứ ở nhà thôn mù thàn là ngay hay bây giờ bom mình cướp cháu là chợ bầm đứng là rô thà ta chưa chôn an ai biết được bà lại nắng đó là sai chiêu cho sai chiêu lắm lấy chân mau à cây xong nhà nó chua pi sả còng từ mình bà hay bà thà đây xa thiên nã bà còn thà đây xa thiên nã bà pi bom nằm bay bà lấy công an châu đo lục vút công an châu trong trong bị chạy khát đi mua đi khát đi cứ than lục lục hiên rót ná quạt trong căn lịch khất nâng chỉ môi lục khuôn sả rồng đập bay sông ao à nhà thô bẹp con được không sẽ cắt khăn nâng tập tu qua quạt thạc quạt chia mà chặt đây bố quạt cho tới nâng quạt sông ao vọt về đây ở bàn bàn loa bố thạc đây là bọc quạt miền pi rồi bẩm bay rồi pi cả đây pi mặt cả đây nâng chắc quạt đặt lịch khất nâng đập bay ao vọt về bàn tay bay chia à nhà thô nơi không khăn cắt nó quạt bạn để sai mình vừa ao thì chẳng hết quạt có đọ thòi mà vinh và đọ thòi mà vinh bài chia quạt từ tua ban của miền Hà đầy lúc từ ban cả rạng sáng từ ban phía kia Hà Sơn lá không chua từ ao cầm hôn tô tàu được vinh bản chân bẹ quan từng nơi lịch khách chua xanh xanh xong ao lục vật nơi bẹ quan từ hàng lục vật mình đo bạn bạn muốn đo lịch khách tìm muối tìm pi nương tìm bay nấy nhom trong xua từ đo à nhà thờ rít nấy phong bình lục áp bị ba khăn nương lục chạy sừng cát ca từ tua score lịch khách nam là bao nè minh môn lúc ở lục sở đóng cứ miên ca từ tua score là bao nhà thô phú mà nhà thô sừng cát hai ca từ chơi lôi là bao lục sở đóng chỉ môi lục bà rang lục cứ miên ca từ tua score là bao lục chạy sừng cát
bơ mình mến tí tăng bó lúc sống mến đây cam sức đó lúc sống lúc cháu dân cắt bật chạy thử ấy lúc cháu dân cắt bật chạy bó nó bật chạy thử ấy cái lúc cháu dân cắt chia nhà thô mù than hay ban cúp cồng và chia bà rốt nâng cúp cồng ác cho là nạ trọp nơi khăn ông dân cắt ở bọc luôn chẳng bà lúc cháu dân cắt bật chạy bán đây thật đây nâng bây lúc sống bật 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 ấy ấy lời ní pi đậm nặng ca từ mùi từ nặng ca mùi bơ ở nhà thô phum ở nhà thô sẵn cắt từ tua squat và chia vào rót miên mà chắc cam mà sơn ạ cho là drop niên niên đó là lấy bay từ chia ở nhà thô đi từ ní phong pin mình từ tua squat đội lục hiên rót từ ná miên sang mình tha bắt từ phong pin bay bắt sập tại salary từ ní phong pin tha đây năng chỉ đây là bỏ rót ai cả xa nam mùi để toát ai cả xa cha chồng chẳng xong lúc bằng hai phong rương ní cứ thông si à tôi vậy thông si à tôi ní bà à tôi mà rơi đấy cái si ấy tại bà tôi rơi thế bạc cạnh bạc cân này bà ở lấy nước lúc mai chúng ta được quân dụ ở nhóm mình chạy lịch khách tìm môi tìm pi đừng tìm bày nhóm bằng chạy phong xua từ lúc hiên sở rộng phong xua từ lúc hiên ra tình phong xua từ ở nhà thô cục lập nạp phong nè chia sẻ xong xuôi từ hàng cầm hôn tổ tao lục sầm an lư ấy à lớn này lục hiên rót na làm mà xong cam sập sai tỏ và thả đây là bọc luôn tại lục hiên rót na có quạt mình ban từ tua qua thang sầm mong lư ti tăng là bọc quạt chia là bọc quạt đây bà bị muốn cả lấy nâng bẩm mềm là bọc cầm hôn tổ tao cả sang cầm hôn tổ tao đi cầm hôn ấy cầm hôn sâu kì bà cầm hôn xem xem đi bà ấy lớn này lục ban ti tăng nâng tàu ta bàn tì tăng nâng mạch có tờ thơ lịch khách xong chua chua cái làm o tì tăng cứ xa mát cách ở bó ở nhà thô đi tình yêu phong bênh nhóm ai gặp hiệp rùa hình chứ xa mát cách ở nhà thô anh ở nhà đó chua chua cái làm o ấy cũng ai bị bắt bó lại vì sọp nữa nè chẳng lúc này dụ không hôn tàu ta lúc bàn thơ lịch khách ngay tìm một phây bỏ mối khai thân nụ bí bón đập bằng bầy mây thơ mây này đáy trong chân ám đó nè mà tôi bị lấy nó dạp bí bỏ mối khai tập bằng đầu tê cơ rốt chun tư lục khuôn sền khuôn sền áp bá nây cả năng áp bá rì thần ní phong bình cam bật thốc cơ rốt sna sông chú chú là cây lòng o tí tăng thần ní nâng xuân chức ma xa thiên nạ nay khẳng cao chuộc thần ní bình ân tần nhạc tổ tàl miên tí tăng thấp sân dưới là tí tăng chết đấy tao phải quạt đã chết sân dưới là già thật nơi pleu sapon rusi sằng cát cà cát khăn pu san chế ri tận đi phong bình srob tam ca này nón bờ bờ sả ri tận đi phong bình lục sống tại chu chu cái lầm o cả ra sang tê tái việc bắt à mà cha đấy tơ na nè mà lấy chấm mưa này là khát tí mùi hô hai về nè dương biên bọc ho đây nong hói hay dương chăm bàn thay mặt thoi thay tiết chun đờ lục trong chun trong đại lịch khát tì pì và toa bị xong chun chun mau lịch khát tì pì ngay tì sam sập môi khai mặc ra pì pon đọc bẩm buôn cứ lục áp ba đi từ ni phong pin khung sền lục ban chấm điểm chun một lục nịu cầm hôn total cam bật thốt đây pì sầm na xong chun chun cai lầm o tì tăng hani nâng xuân cho ba sa thiên nát nay khang cao chuộc thanh ni preng ân tận nét total nơi sân cát cà cam mui khăn pu san chơi đi thanh ni phong pin nhưng cứ lục ban phơi lịch khách tại ao cầm hôn ban đắng nè top tam cam mà thôi đừng dùng hàng lược nhom sông chấm điệp chun lô kẹn dụ tha chấm pu sầm na sông chu chul cai lầm o ti tăng thanh ni đừng chu chul đừng xuân cho ba sa thiên nát nay khang cao chẳng lục khung sren có quạt tu squat mà chắc total có thuật tu squat tha thanh ni ni mùi còn phở biện nâng này nâng xuống cho bác xa thiền nặng chẳng hạn lý cứ bóc cam một sức nhẹ nam muối ấy bộ cô nam muối rứ công hôn rứ có rõ đây cô quạt đá này cái dùng đôi tí tăng thanh lý nâng xuống cho ba xa thiền nặng nay khang cá chuộc thanh lý bền chẳng khang cá nó à thanh lý cứ sáng nè khang cá xuống cho ba này bỏ xa thiền nặng cứ bỏ rõ này khang cá nó à thanh lý ở mình bỏ rõ thì cũng cho lắm á bộ lý khách nó ban mà chạy đấy nặng ba thì bạn bỏ rõ ba đấy cái chạc khuyên ba bền hỏi tầm nhẹ total miền tây tăng thật nữ xa sensory plaza plaza con rossi sân cắt cả cả mũi khăn phố sàn chơi đi từ đi phòng bình
រដ្ឋបាលរាជធានីរដ្ឋបាលរាជធានីភ្នំពេញឯកភាពជូនតាមសំណើប៉ុន្តែលោកត្រូវគោរពស្តង់ដារបច្ចេកទេសនិងគម្រោងប្លង់ដែលមានការឯកភាពយល់ព្រមពីស្ថាប័នជំនាញខ្ញុំសូមនិយាយចំណុចនេះគឺថាម្ចាស់ក្រុមហ៊ុន Total ដែលជាម្ចាស់ការសាងបច្ចុប្បន្នដែលលោកបានកែសម្រួលហើយនេះគឺលោកបានទទួលស្គាល់ថាទីតាំងការសាងនឹងគឺជាកម្មសិទ្ធិរបស់ក្រុមហ៊ុនឬក៏របស់ឯកជនច្បាស់ហើយពីព្រោះដល់ពេលលោកដាក់នឹងសួនច្បារសាធារណៈអញ្ចឹងសួនច្បារសាធារណៈនៅខាងកើតការសាងនឹងអញ្ចឹងលិខិតរបស់លោកហ៊ុនសែងធ្វើឲ្យទៅក្រុមហ៊ុន Total ថ្ងៃទី31ខែមករា2019ណាខែមករាបាទឥឡូវនេះហេតុអីនេះហើយដែលលោកហៀងរតនាលោកឡើងមកសុំការផ្សព្វផ្សាយដើម្បីជំរាបជូនប្រមុខរាជរដ្ឋាភិបាលក្រសួងសេដ្ឋកិច្ចអរញ្ញវត្ថុសាលារាជធានីភ្នំពេញជាពិសេសក្រសួងស្ថាប័នពាក់ព័ន្ធទៀតដែលតាក់ទងទៅលើបញ្ហាអចលនទ្រព្យរបស់លោកក្រសួងដែនដីក៏ពាក់ព័ន្ធដែរណាបាទព្រោះលោកក៏រៀបចំនឹងសុំប្លង់កម្មសិទ្ធិអីដើម្បីបង្កអាជីវកម្មឬក៏ការលក់ដូរបន្តធម្មតាការរកចំណូលរបស់លោកហៀងរតនាមិនមែនថាទិញហើយធ្វើផ្ទះនៅទេព្រោះកន្លែងធ្វើអាជីវកម្មបាទអញ្ចឹងលោកអាចធ្វើជាការសាងជួលលោកអាចលក់ដូរទៅតឥឡូវនេះស្រាប់តែនេះថ្ងៃទី8ខែសីហា2018អញ្ចឹងអាការជួសជុលការសាងនេះនោះខែ12មើលដូចជាលិខិតនេះបធាក់ថយគេមិនហ្នឹងអត់ធាក់ថយទេអានោះខែមករានេះខែ31មករា2019អានេះ2013មានលិខិតកិច្ចសន្យាជួលឯណាតាំងពីមុនគេជួលមុនហើយបានគេជួសជុលបាទអញ្ចឹងអានេះលិខិតនេះត្រូវលិខិតទី2មុនបាទលិខិតទី2បាទបានត្រូវអានេះដាក់ទី3ណាបាទមេសាលារាជធានីភ្នំពេញថ្ងៃ8ខែសីហា2018បានឃើញនឹងឯកភាពអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញគ្រួងស្រេងណាទៅជាភិក្ខីកនាយករដ្ឋបាលសាលារាជធានីភ្នំពេញសេងវណ្ណៈបាទទៅជាម្ចាស់ដីនងវិញបាទគាត់តំណាងឲ្យរដ្ឋឬមួយក៏យ៉ាងម៉េចអានេះបើឯកសារតំណាងរដ្ឋណាអោភិក្ខីកអគ្គនាយកក្រុមហ៊ុន Total Cambodia ទៅជាភាគីអ្នកជួលទៅវិញចោះបោះលោកខួនសរំដែលជាម្ចាស់កម្មសិទ្ធិមានឯកសារនានាមកនោះហើយលោកខួនសរំមានលិខិតលក់ដូរឲ្យលោកហៀងរតនាទៅណាទៅក្រុមហ៊ុន Total ហើយសាលារាជធានីភ្នំពេញបំបត្តិសិទ្ធិក្នុងការកាន់កាប់ទីតាំងនឹងរបស់លោកហៀងរតនាគឺគ្មានតម្លាភាពនិងគ្មានយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋដែលលោកចំណាយលុយជាង $200,000ដើម្បីបានកម្មសិទ្ធិទីតាំងនឹងបង្កអាជីវកម្មឬក៏លក់ដូរបន្តទេអញ្ចឹងសូមឲ្យពិនិត្យមើលឯកសារនានាពីលោកស្រីលោកខួនសរំទី3លោកហៀងរតនាផងហើយមានការទទួលស្គាល់ពីអាជ្ញាធរផងបើសិនណាយើងមិនរកចំណុចនឹងឃើញទេបាត់ពីលោកសរំមកហៀងលោកហៀងរតនាហើយពីលោកហៀងរតនាទៅសូមអាជ្ញាធរស្រាប់តែថាកន្លែងនឹងទៅជាបោះរត់សុំសាលារាជធានីភ្នំពេញបញ្ជាក់រឿងនេះដើម្បីឲ្យលោកហៀងរតនាអស់ចិត្តផងលោកហៀងរតនាគួរតែផ្សព្វផ្សាយព័ត៌មាននេះជូនដល់ថ្នាក់ដឹកនាំប្រមុខរាជរដ្ឋាភិបាលបានជៀបដើម្បីរកដំណោះស្រាយឬមួយលោកហៀងរតនាដាក់ពាក្យបណ្ដឹងទៅសាលាទៅតុលាការរាជធានីភ្នំពេញបន្តទៀតបាទលោកហៀងរតនាមានអ្វីដែលចង់បន្ថែមលើដែលខ្ញុំរៀបរាប់ត្រួសៗនេះបាទបាទលោកហៀងរតនាតើមានអីជម្រាបបន្ថែមបាទបាទសម្រាប់ខ្ញុំដែលជាគេហៅថាមិនតន់យុជនរងគ្រោះទេព្រោះនៅតស៊ូផ្លូវច្បាប់បឡៃបាទហើយនៅមានខាងព័ត៌មានបាទត្រូវផ្សព្វផ្សាយតទៅទៀតហើយនៅមានផ្លូវច្បាប់នៅស្ថាប័ននគរដំណីកម្មនៅសំឡងបាទនៅភូមិបាលសំបាសរបស់ក្រុងយើងស្រុកដីក្រុងហើយពិសេសទៀតនៅមានប្រព័ន្ធតឡាការផ្លូវយុតិធម៌បាទហើយនៅមានខាងក្រសួងយុតិធម៌ទៀតដែលត្រូវជួយដល់ខ្ញុំបើទោះជាខ្ញុំដឹងថាការសើបដឹងរបស់ខ្ញុំដឹងថារឿងនេះវាមានអ្នកនៅពីក្រោយសិតតែធំធំបាទហើយមានតំណែងនៅធំធំក្រឹកក្រឹកនៅក្នុងក្រសួងពាក់ព័ន្ធនៃការងារតកតងដីការសាងឯមួយព្រោះនេះជារឿងមួយដែលមិនមែនទៀតតែថ្មីទេវាជារឿងយូរហើយតាមដែលខ្ញុំសើបមើលណាគឺវារៀបចំជាប្រព័ន្ធបាទហើយនៅខ្ញុំក៏ឆ្ងល់ដែរ
ខ្ញុំឆ្ងល់ថាហេតុអីបានជាយកថាដីនឹងជាដីរបស់រដ្ឋព្រោះឯកសារយើងមានគ្រប់គ្រាន់ហើយបាទមុននឹងខ្ញុំទិញវាមានកិច្ចសន្យាកិច្ចលិខិតបញ្ជាក់មួយបាទបងបងបងបានឃើញហ៎មុននឹងខ្ញុំទិញហ៎អានេះគឺមានគេទិញនេះបាទមានគេទិញម្ដងហើយអូបាទអាមានគេទិញម្ដងហើយនោះវាមានលិខិតបញ្ជាក់របស់ភូមិបាលខណ្ឌពោធិ៍សែនជ័យនឹងហើយនឹងអភិបាលខណ្ឌពោធិ៍សែនជ័យនឹងបញ្ជាក់ថាកណ្ដឹងគេសុំធ្វើប្លង់រឹងបាទបាទគេសុំធ្វើប្លង់រឹងគឺថាផ្នែកដឹកនាំនៅប្រចាំខណ្ឌហ្នឹងគាត់បានចំណាថាឯកភាពបាទហើយគួរតែផ្ដល់ប្លង់ឲ្យបាទបាទហើយមិនក៏មានឯកសារហ្នឹងវាមានតម្កល់នៅក្នុងសាលាខណ្ឌពោធិ៍សែនជ័យហ្នឹងក៏មានឯកសារវាតម្កល់នៅភូមិបាលរាជធានីភ្នំពេញយើងនេះគេហៅថាសូជាដីក្រុងនេះវាតម្កល់នៅនឹងទៀតបាទប្រហែលជាដោយមិនចេញមកឲ្យលូត្រាតែប្រហែលជាផ្ទៃក្នុងបញ្ហារឿងលុយកាក់មិនគ្រប់បានត្រូវគេលែងធ្វើវិញហើយច្រើនចោលមកវិញក៏រោគសរុបហ្នឹងក៏មិនលក់មិនបានក៏មិនលក់ឲ្យខ្ញុំបណ្ដោយបាទចំណងហ្នឹងដូចជាគេទិញមួយលានជាងសុំកាត់លោករតនាតិចលោកបានឃើញលិខិតដែលថាគេសុំធ្វើប្លង់រឹងហ្នឹងតើលោកបានដឹងថាមានឈ្មោះអីទេដែលគេតែចង់បានដីហ្នឹងខ្ញុំឃើញតែចំណារបស់សាលាអញ្ញាធរខណ្ឌអញ្ញាធរខណ្ឌភូមិបាលខណ្ឌទេបញ្ជូនទៅក្រុងបាទគេចាបញ្ជូនទៅក្រុងគូយកមកគេគួរតែអនុញ្ញាតឲ្យចេញប្លង់រឹងឲ្យលើទីតាំងរះសាំងហ្នឹងបាទបាទហើយលិខិតហ្នឹងលោកមានទេមានបាទលិខិតហ្នឹងចេះខ្ញុំបានឃើញចេះឥឡូវខ្ញុំជម្រាបជូនខ្ញុំនៅចាំបាទគឺថាមានលិខិតរបស់មន្ត្រីភូមិបាលបាទគាត់ដាក់ថាគួរចេញប្លង់ជួនបាទគួរចេញប្លង់ជួនហើយដល់ពេលអញ្ចឹងលោកប្រធានកាឡៃសូរដីខាន់គាត់ដាក់ថាឯកភាពខ្ញុំបានឃើញប៉ណ្ណឹងលិខិតហ្នឹងបាទតែប៉ុន្តែអត់មានលិខិតដែលគួរឲ្យអីហ្នឹងគឺគេកាត់អស់ព្រោះឃើញថាចំណារបស់ស្នាក់ដឹកនាំនៅក្នុងខាងនោះទេបាទអញ្ចឹងរងគាត់គេអ្នកមន្ត្រីជំនាញគាត់ថាគួរជួនគួរធ្វើប្លង់ជួនហើយដល់ពេលអញ្ចឹងលោកប៊ិនស៊ីនៀតបាទលោកប៊ិនស៊ីនៀតតើគាត់ដាក់ឯកភាពបាទបន្តក្រោយមកស្រាប់តែបាត់ដំណឹងនឹងឈឹងបាទដោយសារមិនដោយសារខ្លាចលោកខួនសរំដឹងអីមិនទេយើងមិនដឹងទេបាទអញ្ចឹងលិខិតហ្នឹងគឺខ្ញុំបានឃើញដោយសារខ្ញុំមិនបានលើមកបាទបើតែខ្ញុំបានឃើញហើយខ្ញុំពួកឯកសារទាំងអស់ដែលលោករតនាឲ្យខ្ញុំគឺខ្ញុំមើលហើយមើលទៀតអញ្ចឹងចំណុចដែលថាសាលាក្រុងនេះដែលថាសាលាក្រុងអះអាងថាជាដីសាធារណៈរបស់រដ្ឋហ្នឹងណាខ្ញុំចង់បង្ហាញឲ្យលិខិតពីរនេះឲ្យស្មើគ្នាអញ្ចឹងមុននឹងទៅលោករតនាគាត់បានសិតហើយគាត់ឲ្យមន្ត្រីទាំងអស់ចុះវោះវែងនេះលិខិតចុះវោះវែងប៉ុន្តែមន្ត្រីខណ្ឌហ្នឹងក៏អត់វោះវែងឲ្យទេដែលគាត់មិនយល់ឃើញថាម៉េចមិនដឹងទេបាទបន្ទាប់មកស្រាប់តែក្រោយមកមិនវោះឲ្យគាត់បែរជាខ្លាយពីដីហ្នឹងផ្ទៃថាដីសាធារណៈរដ្ឋបាទដែលថាថាដីសាធារណៈរដ្ឋរដ្ឋហ្នឹងហើយបានលេចចេញពីមន្ត្រីឈ្មោះសេងវណ្ណៈនេះបាទនាយកសាលារាជធានីពេញហ្នឹងគាត់ជាភាគីកជាអ្នកជួលទៅវិញអញ្ចឹងហើយបានគេថាឥឡូវនេះចំណងជាដីរបស់លោកហៀងរតនាខ្លាយជាកម្មសិទ្ធិរបស់លោកសេងវណ្ណៈនេះឬក៏ស្លាកខ្លាយជាដីរបស់មន្ត្រីណាមួយនៅក្នុងសាលាក្រុងពេញបាទអាចអញ្ចឹងលោកចិត្តាសួរអញ្ចឹងខ្ញុំចង់សួរថែមដែរចុះបើការដែលស្នើសុំគឺឯកបុគ្គលទេបាទឥឡូវកិច្ចសន្យាជួលសាលារាជធានីភ្នំពេញជាភាគីកគឺសំណាងដោយនាយករដ្ឋបាលសាលារាជធានីភ្នំពេញបាទអញ្ចឹងរឿងនេះវាស្មុគស្មាញណាបាទអញ្ចឹងសូមឲ្យថ្នាក់ដឹកនាំមេតាពិនិត្យនឹងផ្ដល់យុទ្ធធម៌ឲ្យប្រជាពលរដ្ឋដែលទទួលសិទ្ធិកាន់កាប់តាំងពីមុនឆ្នាំ92ឆ្នាំ90រហូតមកដល់ឆ្នាំ2018ចុងឆ្នាំដែលលិខិតប្រថាប់ត្រាដោយមេធាវីរបស់លោកសរំក្នុងការទៅផ្ដាច់កិច្ចសន្យាជួលលើកราសាំងនេះឲ្យទៅលោកអីសៅស៊ីដូណាណាបាទអញ្ចឹងលោកសរំគាត់ទទួលសិទ្ធិកាន់កាប់ទីតាំងការះសាំងនេះតាំងពីណាពីណីមករហូតដល់លោកផ្ដាច់កិច្ចសន្យាជួលឆ្នាំពីចុងឆ្នាំ2018ហើយយកមកលក់ឲ្យលោកហៀងរតនាហេតុអីដែលមានបុគ្គលទៅលួចគេហៅថាលួចហីធ្វើប្លង់កម្មសិទ្ធិហើយមានចំណាដែលលោកហៀងរតនាឃើញទៀតចំណាដោយភូមិបាលខណ្ឌបញ្ជូនទៅសោយដីក្រុងបាទឥឡូវនេះដល់ពេលចេញលិខិតជួលបែរទៅភាគីកសាលារដ្ឋបាលសាលារាជធានីភ្នំពេញរឿងនេះស្មុគស្មាញបន្តិចប៉ុន្តែសម្ដេចនឹងដឹងពេលដែលការផ្សព្វផ្សាយឬមួយក៏លិខិតស្នើសុំរបស់លោកហៀងរតនាទៅខុតការឡាយសម្ដេចដើម្បីឲ្យផ្ដល់យុត្តិធម៌ជូនប្រជាពលរដ្ឋដែលរងគ្រោះផងបាទអញ្ចឹងយោងតាមលិខិត
นี่ได้ลูกรัตนาก็ยอมมาจังตูตูเทียนอ้ำมันดังทางลิขิตนี่เก็บบอกบังเจ้าหรือก็เก็บบารมเอาไว้มุ้ยบาเก็บบันดอกทอยอย่างวิญญาณอย่างนาทีบ้าบันตัวปีลูกรัตนาก็บานเอามันใจจะอ้อจะวาเว้นบ้าอัดวาเว้นหากกล่าวมกในทะเลทัดใดนั้นคือจีพีกีมาค้างแต่พีกีคอแต่ชัวคือสลากรงหากพีกีเนี่ยชัวจะปีสลากรงคือพีกีมาจากกรมหุ่นโตตาลหากลิขิตนี่ได้ชมเลือกหายนั้นคือท่าลิขิตบอกสลากันสลากันผู้สัญจรบ้างจังมันไตรมันไตรสมเนียบ้างมันไตรกาไลเรียบจำได้ในกรุบริจกรรมสำนองนั้นขันกอดลูกลูกบันสินีกอดจ้ากอดท่าจ้าท่ากัวอันหยาจูนบ้านอันหยาจูนนั้นลิขิตมีสมเดือพลังนะเราไปจังลูกอาบาขันบ้านลูกแฮมดารัตกอดท่าไอ้กับเพียบจังบ้านในท่าลิขิตนี้บ้านจะไว้ขันไอ้กับเพียบเขาคือบรรจุนมอกคางมันตีซอยในกล่องบ้านมันตีโซ่ได้ครองบันมันจูนบันเฟื่องลิขิตนี่มองสลาดิวไปดับไปสมการญาติให้ดับไปเฟื่องพลองจังลิขิตนี่ชมมันตอนทำมาจีนะจำนองชมลือโซ่จำกว่าลือโซ่นะท่าได้บ่ลูกเฮียงรัตนาเนี่ยอาจเมียนกิปุกเฉลี่ยสิบปีเนี่ยสิบปีพลองปันชมมันตอนโยปอนเมียนจะพลอยกาอย่างสายชีพทอมเอาลูกเตรียมไอ้กิซาดับไปเช่าเดือดหลากาเต็มกันนะนะได้ลูกรัตนาก็ดังลือโซท่ามาพลองนุ๊กคางคันจังเตยมาพลองเทียบคางกรงเตยจังให้ปานเมียนลิขิตจัวเนี่ยสลากรงกัดจัวแต่เอากรมพลโตตาหายจีกอดอ่างพลองนะครับดังนั่นนี่กอดสงสัยนะมันตอนพลอยกาเด้จังเปน่าแต่พลอยกาคือจับดาวลูกรัตนากอดดักลิขิตมวยสมเดกาแต่ซากาเปียบัดกระสังนั่งห้อยจับมือตาพลอยตลากาเกลอเคยหรือเปล่าไอ้จังขณะดักนอมกรงขณะดักนอมคันขณะดักนอมตีจอดได้ลูกปังฮันไอ้กระซ่าเมาท่าได้นั่งได้บ่อแหน่หน้าบ่าให้เป็นนั่งลูกรอดนะกอดปังฮันเนี่ยกอดโยกอดโยเนี่ยลูกเนี่ยติงบ่กอดปังได้เนี่ยเนี่ยติงช่วงกันเลยรัวเนี่ยลูกปะโต้กันเลยรัวบ่าจำยืนจะอ้อมมือจำมืออ่ะทุ่มเสียโต้ตาอ้อหรือนั่นนั่นไงเอาคุณยมไอ้สมบัติบ้านบ้านชื่อบ้านชื่อบ้องอ่ะแต่ตรงจะนั่งไอ้กระซ่ามวยนี้ช่วงจังเป็นเจ้าท่าลิขิตเป็นเจ้าบ่อาบีบาคันกระโดดเชือพุ่มบาคันลิขิตนี้ชื่อลิขิตมุนជាលិខិតមុនដែលមុននឹងខ្ញុំទិញមានអ្នកទិញមួយហើយគេរត់ធ្វើប្លង់រឹងអូបាទឯកសារនេះមានតម្កល់នៅសាលាខណ្ឌគេទិញពីណាទិញពីសរុបនឹងអញ្ចឹងបាទបាទហើយមានហើយគេតម្កល់នៅសោយដីក្រុងបាទប៉ុន្តែប្រហែលជាដោយសារការចំណាយអីយ៉ាងម៉េចខ្ញុំសុំទោសមិនពាក់ព័ន្ធនឹងអំពើពុកលួយទេបាទបាទច្រើនពេកអ្នកដែលទិញក៏មានលទ្ធភាពធ្វើប្លង់រឹងបាទត្រូវត្រឡប់មកវិញត្រឡប់មកវិញទៅសរុបនឹងក៏លែងបានគេលេងតែលេងអីណាពីសរុបបាទអញ្ចឹងលិខិតនេះខ្ញុំចង់គាត់ចង់បញ្ជាក់ថាកន្លងមកធ្លាប់គេចាថាអាចធ្វើប្លង់រឹងបានបាទបើអញ្ចឹងបានន័យថាវាជាប្លង់វាជាដីមានកម្មសិទ្ធិត្រឹមត្រូវបោះសរុបហើយបាទបោះសរុបហើយបាទខ្ញុំចង់បញ្ជាក់អញ្ចឹងបាទយល់ហើយអញ្ចឹងវាជាដីស្របច្បាប់វាជាដីប្រជាជនស្រោតត្រង់ស្របច្បាប់អញ្ចឹងដោយសារការដកថយវិញដោយសារនិយាយពាក្យផ្អែមល្ហែមអត់ត្រូវគ្នាបាទបាទបាទហើយជាហើយអញ្ចឹងគេបញ្ចូលយកក៏យ៉ាងម៉េចបាទនៅប្រហែលជាអ្នកចូលសម្លេងបញ្ចូលអត់ត្រូវឯងមកឈឹងក៏អខានទៅវិញបាទហើយអញ្ចឹងរឿងនេះខ្ញុំសូមកាត់លោកចតាយលោកហៀងរតនាបន្តិចរឿងនេះរឿងពាក់ព័ន្ធរឿងកញ្ចប់ពេលដែលលោកនោះគាត់ទិញពីលោកសរុំថាបើសិនណាប្រហែលជាមានកិច្ចសន្យាអ្វីមួយឲ្យពីអ្នកហ្នឹងបើសិនណាខ្ញុំធ្វើប្លង់រឹងបានខ្ញុំនឹងយល់ព្រមទិញអ្នកឯងតម្លៃណាមួយបាទបាទបាទអញ្ចឹងបានគាត់ព្យាយាមរត់ការឲ្យដល់ទីបញ្ចប់បានប្លង់រឹងអត់បាននេះក៏គាត់ប្រគល់ឲ្យលោកសរុំវិញគាត់ក៏មានការខាត់បងដែរលោកម្នាក់នោះគាត់មានការខាត់បងទី1គាត់ត្រូវខាត់បងជាមួយសរុំទី2គាត់រត់ការគាត់រត់ការជាមួយមន្ត្រីសង្កាត់មន្ត្រីខណ្ឌបាទមន្ត្រីខណ្ឌមានខាងខណ្ឌផងមានខាងជំនាញផងហើយមកដល់សាលារដ្ឋធានីភ្នំពេញគាត់ទៅលេងរួចគាត់បកក្រោយប្រគល់ឲ្យលោកសរុំវិញដោយសារកិច្ចសន្យាធ្វើប្លង់រឿងបានគាត់ទិញបាទអញ្ចឹងយើងនឹងស្វែងរកបុគ្គលម្នាក់នោះបាទមកនិយាយជាសាធារណៈថាមូលហេតុអីដែលដកថយទៅវិញពាក់ព័ន្ធរឿងកញ្ចប់ឬមួយក៏ដីហ្នឹងមិនមែនដីរបស់លោកសរុំវាមានពីរទេទី1មិនមែនដីលោកសរុំទី2រឿងកញ្ចប់បាទបាទណាជួនណាកញ្ចប់ធ្ងន់ពេកដីហ្នឹងវាមិនបានស្មើកញ្ចប់ហ្នឹងអញ្ចឹងចេញវាមិនបានបាទអញ្ចឹងគាត់ដកថយដល់លោករាជហៀងរតនាគាត់មិនបានគិតថាធ្វើអីជាមុននេះគាត់ទិញយកមកសិនហើយចាំរៀបចំផ្លូវច្បាប់ក្រោយឥឡូវទៅដល់ស្រាប់តែគេជួលពាក្យគីកកក្នុងសាលារដ្ឋាភិបាលភ្នំពេញជួលទៅឲ្យតូតាល់នេះហើយដែលលោកហៀងរតនាឡើងមកសុំបាទដល់យុទ្ធសាស្ត្រជូនគាត់បន្តបាទវាអញ្ចឹងបាទ
บ่าจังខ្ញុំក៏បានទទួលព័ត៌មានខ្លះខ្លះដែរប៉ុន្តែខ្ញុំមិនទាន់បញ្ចេញទេខ្ញុំនឹងធ្វើការផ្សាយនៅព័ត៌មានបន្តិចទៅមុខទៀតបាទដែលចង់ដឹងថាតើព័ត៌មាននេះក្រុមហ៊ុន Total គាត់ហ៊ានជួលពីខាងសាលាក្រុងដែលគាត់សំអាងលើហេតុផលអីខ្លះបាទឯកសារគតិយុត្តអីខ្លះបាទឲ្យគាត់បង្ហាញមកបាទហើយទី2ហ្នឹងបើសិនជាមន្ត្រីសាលាក្រុងមន្ត្រីពាក់ព័ន្ធដែលលោកចេតបដិសេធហត្ថលេខាឬត្រារបស់ចៅសង្កាត់នឹងងាប់អស់ហើយអញ្ចឹងបានថាអ្នកកាន់អំណាចមុនបើងាប់ទៅគេលុបចោលទាំងអស់គេថាឯកសារខ្លែងបាទបាទអញ្ចឹងបើសិនជាឯកសារហ្នឹងពេលដែលសម័យខ្លួនងាប់ឬគេស្អប់សម័យខ្លួនហ្នឹងថាអឺចៅសង្កាត់ហ្នឹងសញ្ញាគាត់ឬក៏ហត្ថលេខាគាត់ខ្លែងខ្លាយទេបាទបើអញ្ចឹងវាងាប់អស់ងាប់តែណាវាងាប់ប្រជាពលរដ្ឋនេះអញ្ចឹងលោកហៀងរតនាគាត់ហ៊ានទិញដោយសារលិខិតបោះត្រាឡើងក្រហមចិត្តឆ្អាលហ្នឹងលោកហមបាទរបស់លោកចៅសង្កាត់មុនឥឡូវលោកថាចៅសង្កាត់មុនគាត់មរណភាពហើយបាទអញ្ចឹងតែចៅសង្កាត់ក្រោយមានបញ្ជាក់លើការចៅសង្កាត់ចៅនេះគាត់មានបញ្ជាក់នីការផ្សេងប្រាក់ទៀតបាទអញ្ចឹងដែលគាត់សំអាងលើមន្ត្រីរបស់រដ្ឋយើងនឹងហើយទើបគាត់ហ៊ានទិញហើយជឿបើម្នាក់ចេះថាសញ្ញាដៃលោកមជឿសញ្ញាដៃលោកមជឿអញ្ចឹងអ្នករកគ្រោះគឺថាប្រជាពលរដ្ឋហើយចំពោះត្រាក៏ដោយចំពោះហត្ថលេខាក៏ដោយបើសិនជាចង់មោកភាពតោះតែឆ្លងកាត់ពីតឡាកាសិនបាទប៉ណ្ដឹងផ្ដាល់គ្នាវាយ៉ាងម៉េចតើម៉េចបានថាត្រានឹងខ្លាំងខ្លាយអាម៉េចបានថាសញ្ញានឹងខ្លាំងខ្លាយយើងត្រូវធ្វើកសោបច្ច័យឲ្យបានច្បាស់លាស់កុំចេះតែអាងមន្ត្រីថ្នាក់ក្រោមឲ្យថ្នាក់ក្រោមអញទាត់ឲ្យទាត់ធាក់ធាក់ឲ្យដកដកឲ្យថាខ្លាំងខ្លាយខ្លាំងខ្លាយបើធ្វើអញ្ចឹងងាប់ប្រជាជនទេអញ្ចឹងឥឡូវនេះប្រហែលជាចង់ងាប់ហើយដោយសារលោករតនាគាត់អស់ផ្លូវបើស្អីគាត់តវ៉ាមិនតវ៉ាតាមរយៈសារព័ត៌មានដើម្បីឲ្យប្រមុខដឹកនាំដឹងគឺมันអាចធ្វើឈ្នះមន្ត្រីទាំងអស់នោះទេព្រោះពួកគាត់ជាសត្វតោមួយចាំតែសក្កុបទេបាទអញ្ចឹងគាត់បារម្ភបាទគាត់បារម្ភនឹងហើយបាទគាត់ថាបាទបើមានសត្វតោចង់សក្កុបហើយគាត់មាននាគរាជមួយទៀតចាំខាំម្ដងហ្នឹងហើយអញ្ចឹងឥឡូវនេះលោករតនាគាត់សង្ឃឹមថាលើអាដាមជាសភារាលើសម្ដេចតេជោទេដែលថាលោកតាំងពីមានឆន្ទៈខ្ពស់ក្នុងការស្វែងរកយុត្តិធម៌ជូនទៅដល់ម្ចាស់ដីពិតប្រាកដហើយឥឡូវនេះបើសិនជាថាលោកខុនសរមជាមិនប្រជាដែលប្រកាសយើងសួរទៅលោកស្រីលោកស្រីឈ្មោះហែមរៀមរឿនគាត់នៅរស់ទេបាទហើយជាពិសេសលោកចៅសង្កាត់អីត្រារបស់គាត់មានទាំងអស់ហើយគាត់មានលិខិតអីផ្សេងៗយើងបើកការស៊ើបសួរទៅយើងដឹងហើយបាទអញ្ចឹងលោករតនាតើមានអីបន្ថែមទៀតបាទខ្ញុំចង់បន្ថែមបន្តិចទៀតថាឥឡូវនេះខ្ញុំមកដល់ TNM នេះគឺខ្ញុំទៀមទារកតែផុសតាងហើយនឹងសាក់សៃហើយឯកសារពិតប្រកបខ្ញុំមានឯកសារប៉ុណ្ណឹងជាក់ស្ដែងប៉ុណ្ណឹងគ្រប់បែបយ៉ាងគឺខ្ញុំមានសិទ្ធិជាអ្នកគ្រប់គ្រងដីដូចគេដូចឯងប៉ុណ្ណឹងហើយអញ្ចឹងបើសិនជាសាលាក្រុងគាត់បែរទៅយកដីខ្ញុំទៅជួលឲ្យអ្នកដីបាទសុខពីមុនតតាជួលពីខ្ញុំមានកិច្ចសន្យាទទួលប្រាក់រហូតមកបង់ប្រាក់ឲ្យពួកខ្ញុំរហូតបាទឥឡូវបាយលែងជួលទៅជួលជាមួយសាលាក្រុងទៅវិញអញ្ចឹងខ្ញុំក៏ត្រឡប់ទៅសួរទៅវិញថាតើសាលាក្រុងលោកមានឯកសារអ្វីសូមលោកបង្ហាញខ្ញុំថាតោតាងថាដីនឹងជាដីរបស់រដ្ឋឬមួយក៏ជាដីរបស់អ្នកណាបាទបើរបស់រដ្ឋសូមឲ្យបង្ហាញរបស់រដ្ឋមិនមែនរបស់រដ្ឋ2018-19 ហ្នឹងទេណាដីគោជាដីរបស់រដ្ឋតាំងពីឆ្នាំ1979ណាបាទបោះដីនេះគេណៃតាំងពី1979ណាបាទនៅរហូតគេកាន់កាប់92បាទខ្ញុំមានលិខិតប៉ុណ្ណឹងអញ្ចឹងបើសិនជាដីរបស់រដ្ឋមិនដែលមានដីរបស់រដ្ឋណាមកនៅកណ្ដាលក្រុងភ្នំពេញទេបាទមិនដែលមានដីសាធារណៈណាមកនៅកណ្ដាលក្រុងភ្នំពេញដែលមានអាជីវកម្មរហូតមកអញ្ចឹងទេបាទបាទក្រាសសាំងដបងក្រាសសាំងដបដបហិចធុងសាំងបាទអស់ធុងសាំងមកសែអស់សែសុខគេមិនអស់អសែមកសុខមិនហិចសែហើយមកតតាំងនឹងអញ្ចឹងអាជីវកម្មវាមានរហូតវាគួរតែលិខិតហ្នឹងវាមានតាំងពីឆ្នាំ1979ហ៎បើជារបស់រដ្ឋលិខិតបញ្ជាក់ណាបងបាទបើមិនមែនទៅមានឥឡូវទេទៅមាន2018-19ហ្នឹងឯងអញ្ចឹងសូមសាលាក្រុងជួយបង្ហាញឯកសាររឿងយើងបញ្ជាក់យកឯកសារមកនិយាយជាសាធារណៈដូចគ្នាបាទអាជ្ញាធរមូលដ្ឋានក៏ដោយខាងភូមិបាខណ្ឌក៏ដោយខាងលោកអភិបាលខណ្ឌត្រូវយកឯកសារមកសម្អាតមកអំណះអំណាងទាំងអស់គ្នាដើម្បីផ្ដល់ភាពយុត្តិធម៌ដល់ប្រជាពលរដ្ឋបាទខ្មែរទូទាំងប្រទេសហើយពីព្រោះទាំងអស់គ្នាអ្នកណាក៏ដោយខ្ញុំក៏ដោយបុយលោកក៏ដោយសូមបំរើជាតិបំរើប្រជាជនទាំងអស់គ្នាខ្ញុំក៏ធ្លាប់បំរើប្រជាជនខ្ញុំក៏ធ្លាប់បំរើប្រទេសខ្ញុំក៏ជាមនុស្សម្នាក់ដែលមានឆន្ទៈបំរើបំរើប្រជាជនដូចគ្នាដែរអញ្ចឹងយើងយកឯកសារមកដាក់លើតុទាំងអស់យកមកនិយាយ
បាទសំតោបើមានការខុសចោលសូមអធិស្ឋានបាទបាទលោកហ៊ានរតនាពេលដែលមានលិខិតរបស់សាលារដ្ឋាភិបាលភ្នំពេញជួលឲ្យក្រុមហ៊ុន Total ហើយលោកមានដែរបានដាក់លិខិតសួរទៅក្រុមហ៊ុន Total ឬមួយក៏បានដាក់លិខិតសួរទៅសាលារដ្ឋាភិបាលភ្នំពេញទេគាត់ពីខ្ញុំបានទទួលព័ត៌មានឯកសារនឹងមកហើយខ្ញុំក៏បានដាក់ពាក្យមកដឹងទៅសាលាខណ្ឌពោធិ៍សែនជ័យបាទដើម្បីទប់ស្កាត់បាទទប់ស្កាត់កុំឲ្យតូតាហ្នឹងគាត់ធ្វើជួសជុលកុំឲ្យគាត់ធ្វើអីណាហើយសុំគាត់សុំសិទ្ធគាត់ដើម្បីខ្ញុំធ្វើបានហើយសុំគាត់ទប់ស្កាត់អាកិច្ចសន្យាជួលរបស់សាលាក្រុងនេះប៉ុន្តែម្ដងថ្ងៃនេះតាំងពីមុនចូលឆ្នាំខ្មែរម្ដងថ្ងៃនេះអត់មានអ្នកណាគេតាក់ទងខ្ញុំដើម្បីធ្វើការជាមួយខ្ញុំអត់មកចាំដាក់ទៅអត់មានចំណាត់ការអត់សោះបាទអត់សោះបាទបាទយើងសោកស្ដាយណាស់សេវាសាធារណៈរបស់រដ្ឋសម្រាប់បម្រើប្រជាពលរដ្ឋហើយគ្មានការឆ្លើយតបរបៀបនេះគឺមិនមែនសេវាសាធារណៈទេហើយអាអ្វីដែលប្រជាពលរដ្ឋចង់បានយើងដាក់ទៅគួរតែឆ្លើយបំភ្លឺមកប្រជាពលរដ្ឋវិញបើយកទៅទុកចោលអញ្ចឹងនេះហើយដែលប្រជាពលរដ្ឋរកយុត្តិធម៌ដោយតាមរយៈការផ្សព្វផ្សាយហើយការផ្សព្វផ្សាយនេះលើលោកខ្ញុំស្ដាប់ប្រសាសន៍របស់លោកដែលជាម្ចាស់កម្មសិទ្ធិ2ឆ្នាំ9ជាងរហូតមកដល់ឆ្នាំចុងឆ្នាំ2018នេះលោកសុំតែឲ្យសាលារដ្ឋាភិបាលភ្នំពេញបង្ហាញអ្វីដែលលិខិតឯកសារថាជាកម្មសិទ្ធិរបស់សាលារដ្ឋាភិបាលភ្នំពេញបាទឬក៏របស់បុគ្គលណាមួយពីព្រោះធម្មតាទេបើសិនណាម្ចាស់កម្មសិទ្ធិត្រូវតែមានលិខិតស្នាមបង្ហាញឥឡូវលោកហៀងរតនាគាត់សុំអញ្ចឹងសុំថាបុគ្គលឬក៏រដ្ឋបង្ហាញឯកសារថាជាម្ចាស់កម្មសិទ្ធិមកដើម្បីគាត់ទូទាត់ជាមួយឯកសារគាត់តើឯកសារគាត់ខ្លាំងឬក៏ឯកសារគាត់ខ្សោយបើឯកសារគាត់ខ្លាំងការសាងនេះគឺត្រូវតែប្រគល់ឲ្យលោកឃៀមរតនាវិញគ្រប់គ្រងជាម្ចាស់កម្មសិទ្ធិហើយធ្វើកិច្ចសន្យាជាមួយក្រុមហ៊ុន Total បន្តទៀតក្រុមហ៊ុន Total លោកមិនបានខុសទេដោយសារលោកសំអាងទៅលើឯកសារអ្វីមួយហើយព្រោះក្រុមហ៊ុនបតទី11ការធ្វើកិច្ចសន្យាតាមដែលខ្ញុំដឹងគឺមិនមែនយកមេធាវី2-3ហ្នឹងស្រុកខ្មែរទាំងអស់ទេគេយកមេធាវីមកពីខាងក្រៅយកមកធ្វើកិច្ចសន្យារបស់គេដើម្បីរឹងពីព្រោះដើម្បីធានាទុនរបស់គេរកស៊ីនៅប្រទេសនីមួយនីមួយគេមិនអោយដូចឯកសារលោកហៀងរតនាជាមួយលោកខុនសរងអញ្ចឹងអាញាធរមុនទទួលស្គាល់ដល់អាញាធរក្រោយមិនទទួលស្គាល់អញ្ចឹងក្រុមហ៊ុនវិនិយោគទុនបរទេសគេធ្វើកិច្ចសន្យាជាមួយអ្នករកស៊ីនៅក្នុងប្រទេសកម្ពុជាយើងឬមួយក៏ក្រុមហ៊ុននឹងក្រុមហ៊ុនឬមួយក៏ក្រុមហ៊ុនគេជាមួយរដ្ឋគេមានមេធាវីរឹងមាំណាស់អញ្ចឹងក្រុមហ៊ុន Total លោកក៏ចូលរួមក្នុងការបំភ្លឺផងថាឯកសារដើមម្ចាស់កម្មសិទ្ធិរបស់ពីណាគេរបស់បុគ្គលឬរបស់សាលារដ្ឋាភិបាលភ្នំពេញដើម្បីឲ្យលោកហៀងរតនាគាត់អស់ចិត្តហើយឯកសារនេះលោកបើសិនណាសាលារដ្ឋាភិបាលភ្នំពេញអាជ្ញាធររដ្ឋាភិបាលភ្នំពេញមិនបង្ហាញទេលោកមានយុទ្ធសាស្ត្រធ្វើអ្វីទៀតដើម្បីឲ្យកកកកាយរឿងនោះខ្ញុំមកនេះការបង្ហាញនេះក៏មានការភ័យបារម្ភដែរពីព្រោះខ្ញុំលើកពាក្យចាមរានថាបើសិនជាខ្ញុំក៏កោកាយក្នុងរឿងនេះខ្ញុំនឹងមានរឿងធំដាក់ខ្លួនបាទខ្ញុំមានបាទគេគម្រាមខ្ញុំអញ្ចឹងគម្រាមតាមមន្ត្រីធំធំបន្តែខ្ញុំសូមមកបញ្ចេញឈ្មោះព្រោះរឿងនេះជារឿងផ្ទៃក្នុងគេថាខ្ញុំលុកដៃរឿងហ្នឹងហើយខ្ញុំធ្វើរឿងហ្នឹងឲ្យទៅជាបែកខ្ញុំនឹងមានរឿងដាក់ខ្លួនដែរទីមួយអីខ្ញុំមានការបារម្ភដែរព្រោះខ្ញុំមិនអាចបាត់បង់លុយខ្ញុំបានទេតែខ្ញុំត្រូវតែឡើងខ្ញុំត្រូវតែមកបើខ្ញុំត្រូវតែប្រឈមមុខអញ្ចឹងហើយខ្ញុំប្តឹងដល់បអិនអូបាទខ្ញុំនឹងប្តឹងដល់បអិនបអិននៅខាងលើគាត់នឹងមើលឃើញអ្នកណាដែលធ្វើអំពើអាក្រក់បាទហើយមានលុយម្នាក់រាប់2 3លានដែរ2 3លានដុល្លារហើយបើណែនៅចុងបានរបស់មនុស្សរបស់រាជមន្តតុងខ្សែណែនឹងទទួលកម្មពីអូប៉ុន្តែសំខាន់ជាងគេក្រៅពីបអិនខ្ញុំទៅប្តឹងដល់នាយករដ្ឋមន្ត្រីបាទដែលដឹកនាំប្រទេសរាល់ថ្ងៃនេះខ្ញុំសង្ឃឹមថាសម្ដេចបាទសម្ដេចទាំងពីរគាត់នឹងជួយដល់រាជទ្រង់ខ្សែឲ្យគាត់នឹងវេកមុខរកអ្នកណាដែលលុកបាទលុកលាន់ប៉ះពាល់ទៅដល់រឿងរំលោភយ៉ាងដូចនេះបាទសូមអធិស្ឋានបាទរឿងនេះបើតាមខ្ញុំយល់វិញសូមឲ្យអាជ្ញាធរពាក់ព័ន្ធតាំងពីភូមិសង្កាត់ខណ្ឌរហូតដល់សាលារដ្ឋាភិបាលភ្នំពេញបើជាដីរបស់រដ្ឋពិតប្រកបកាន់កាប់តាំងពីឆ្នាំណាមកតែរដ្ឋវាមានកាន់កាប់ដីតាំងពីក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979ហើយតែប្រជាពលរដ្ឋក៏ចូលទៅកាន់កាប់ដីធ្លីគ្រប់កន្លែងដែលប្រជាពលរដ្ឋរស់នៅក៏ជាកម្មសិទ្ធិរបស់ប្រជាពលរដ្ឋដែរហើយរដ្ឋមានគោលនយោបាយ
ตั้งปีชนะมาป้อนผมบุญเลยไปสับผมบุญมาหมดเลยคือเมียนโกลยากันโยบายปอลสึกการกับได้คลีชูไปเยอะประหลาดจังมาป้อนผมบุญเลยไปสับผมบุญคือรัฐเชิงโกลโยบายมุ้ยดอลกรรมสึกได้คลีชูไปเยอะประหลาดจังจับปีชนะการสับเมามุนบอชนาอันนั้นที่มวยในขนมประเทศกัมพูชีคือปัจเจียบรอดบานดักเปี้ยส่งการกับไดทรีบาปัจเจียบรอดมันบานดักเปี้ยส่งการกับไดทรีชนะปีปอนปีนี้เมาการปีนี้เมาเต้มันเมียนการตัวสกอลระบบหายาทอภูมิสังกัดหาจิตกรรมสิทธิ์บอลลูกไซให้ลูกไซบานมันลูกไอลูกสลอมเมียนการตัวสกอลเมียนขัดสนามจังเต้จังเรื่องนี้ลูกเฮียงรัตนาลูกส้มองบ่อสลาริตนิพนธ์ปิ้งมีตาบันจังไอกษาดำไปไอลูกอจัตหาโลกเติร์ดตลอดกลายเป็นรือโลกแต่หมกเปียดใต้บอสลาริตนิพนธ์ปิ้งมันบังเจงไอซาประกอบเจตได้กรรมสิทธิ์บอสลาริตนิพนธ์ปิ้งหรือกบบกโกนาจูลอยตะกรงพนโตตาเต้โลกเฮียงรัตนาบานมันเจ้าหายตุบใบกากำเรียมกำแหงปีบกโกหรือกบปีสลาริตนิพนธ์ปิ้งก็ได้คือโลกนั่งดังเติร์ดสมัยติดจูนอยู่รอมใจดำใบส่งสิทธิ์กรุ๊ปกรองตีตังนั่งตลอดหมกเป็นที่ปีโลกนั่งดักปีมันดังเติร์ดตลาดกากรุ๊ปจวนธนาดำไปส่งการกรุ๊ปกรองตีตังนี่ตลอดมาวิ่งลูกมีอะไรบัญชีบันทายเต้กลัวยืนในซอลดับในตีได้บ่าอันจังยมก็ส่งขนมการได้ส่งกรุ๊ปดอลก็ส่งได้ในนครรุ่มนี้กัมส่งกรุ๊ปดอลโซยันได้กรงส่งกรุ๊ปดอลโซยันได้พุ่มมาบาคันบ่าคันบ่าให้ก็ส่งกรุ๊ปดอลก็ส่งตีได้แปะป้อนบกรมเตียงคณะรัฐมนตรีสังคมท่าลูกนั่งบำเพ็ญจนหน้ารถอนุปโยคหรือก็รถโซจอนไอ้นำใบกรุบกรองแล้วได้โตตามบกซาเจนจุดนี้ก็สมเมตตาช่วยขอดแข็งให้ช่วยตุบสกัดมากำเอาจนขลโขยังกรมลูกบำเพ็ญละเมิดฉบับระบอรอดต่อติดเตียนมาสมอกุลให้ขยมเมียนเปลี่ยนไปคลาจองในใจท่าบริษัทยุคยมบาลกระสังยมนังมาวิ่งหรือมวยก่ออาบานปรับยมนังมาวิ่งอุติหอยมนังการสามสเปรย์จูนดัดดอลเปิดคนทับบุพาและจีจำนายติดจัดบอกยมมาสามสเปรย์และยมบาลปีกระสังมาวิ่งนะแบบยมมาเกิดทำเป็นจังเรื่องไงเราเลยจังเรื่องบ้านนะปัญญาเกิดทำการสามสเปรย์จูนดัดเป็นคนทับบุพาได้ตัวตู้ตระกาเอาไปเชื่อประวัติขมายังได้ไม่ได้เพียบจุยช่วยเราทำไมทำไมในคนที่มาบ้างฉันตามภาษาบอลลูกบานในทางประสบบาร์สายแต่ดิมีอาจวบแปะป้อนหรือก็เหมือนไตรมือจำนวนกอดคลาดคลาดคอยกติยูบากอดบากอดเตยแต่ซองลุยแต่หลับมาเป็นเมาส์บาดำไปเอาลูกรัตนาเอาโยธากาบกล้วนเตยตามติดซาปัจจบอลหรือก็อย่างนั้นมวยนู้คือเนี่ยแต่ออกแปะป้อนออกเตยแต่ยิ่งจมูกลูกรัตนาเตยเอาไปแต่ลูกบานลุยห้อยลูกโยธากาแต่ออกนู้สามสิบปีเลยจูนจะรอมันตีกุฏะบุพาตามบรรยากาศกับบาดพร้อมกัมพูชีนักดำเนินสำนักเกตเตประเบิดกำปองแต่ละน้องบางจังนี่คือจะปล่อยมิลอ้อสมอคนดอกตักจัดบอลลูกรัตนาได้ยกทัพิกาดอกกระไรที่บาดสามสิบปีเลยก็เหมือนมันแตกได้ตัวทาร์ตีซาปัจจุบันตีลุดได้ด้วยจำนวนจะมากระเร่ด้วยประมาณชีบุญป้อนนะใบป้อนเชียงนี่บ่าคือไหลบางจังปล่อยมินี่คือยืนหนึ่งประตูแต่มุกเตี้ยยืนเสือซัวน้อมแต่ดอกกระมังโตตัลบาดาลูกชัวปีนาห้อยยืมมันตะซัวตะดอมมันไตรระบอสลาดีมันเป็นทาลูกบานได้ปีนาเมาบานลูกเห็นชัวห้อยลูกสำอางเลือดขัดอีกละรถท้าชนะมาป้อนแบบบัวรอยเช็ดสมบูรณ์เมาคือตาปีเชียบรถโจกรุบกรองได้ครุบกันไหลจะอ๋อได้ครับก็จีตรอสมัดระบอรถดำมิดโจบัญชีจำเติร์นปัตตาได้ครับก็ปีเชียบรถรบรถก็รถบังเจ้าไหลยางนามันโดยจีได้นู่ปัจจุบันได้ทับบางกระสังโตตานี้คือถ้าลูกใส่เรียมเรือนกอดบานกรุบกรองตั้งปีมลชนะมาป้อนบริการสปีนุเติบแต่ชั่งกายสปีบานกอดสำหรับเจ็ดลูกมักเอาไอ้ลูกคุณสมจากบานถ้ากอดแม่เดิมมารู้ในเรื่องชั่งกายปีได้กอดรู้ในตั้งเจ็ดสมบูรณ์กอดลู่ลู่ในทีนู้กอดลู่สังดอกเตี้ยบ่าจังให้บานกอดมีอักกะกรุบกรองใดหนึ่งบ่าเจียลู่สังดอกการสมัยนั้นยังดังหายบ่าคอยล้างกอดกรุบกรองบานคือชั่งปีมาป้อนบริการปีกอดลู่ไอ้ลูกคุณสมจังกอดมีใจสกัดมีดังลือมีภูมิดังลือบ่าบ่ามันดื้ออาณาตะปไตคือนาดังลือเต้บ่าคือนาตะไฟแถนในสมัยนั้นคือลือดังเสียไปบ้านนี่คือจีนคัดติงลู่บอกกอดคือไวอังลีเล่เต้บ่าสมัยนั้นคือกีปราอังลีเล่นั่งบ่านั่งยังถึงดังไหนชาวบ้านฮะเบียมันเป็นคลายคลายที่ดัง
bà công chế cháu thế này bà chế bắn kì khách nà ảnh liệt bò nẹ sổ trọc nâng bà công liệt bò ấy bật thả bật mình bật thả mình bật tơ đọ thoi tơ bởi đăng thả mình chọn ai chọc bẹp bòn ca bật đăng bật đó mình tụt toàn ấy đọ thoi chôm sổ nô bò bật đăng hồi mỗi tiết cứ chôm sổ nô bò tơ đọ kháng một tí xoay ở đấy chứ bà xe tơ đọ lô bà bạc này dù rộm trầy kì xuống nà cô rô bà này cam rừng sập nóng bà hồi nâng sầm đạch đến chỗ hồi có đôi chìa lô bà bạc rộng bà mê ta túc sắc nâng chung khăn khô chẳng lại nà để miết bầm nó dốc trọc sầm bạch xoay trả đất rồi bà lô hình rõ tà ná từ lúc đó rưu từ chua bàn trăm từ ai chung đợt tây bà xô mê ta chui túc sắc đã bây chui rộng dụng tài thoát chung đó phải chưa bà rộp bà đại khnhi tụm rom nâng sản xong lôi rước cho cá prạ kê do vật tính đi cứ không cô nó áp bị vọt rùa xá rước có áp bị vọt sản cung phong này ban chân sản khâm sản đách đấm lục lục say mê ta chuôi phai rom chưa được thoát nâng túc cắt chuyển xe xong ở túc cắt nơi mình tray tiền lại nát để miết bầm nó mình là o chấm cua lư đây cam sinh là bỏ lục hiền rồi thằng nào đi ban chân đã ra cam thì những chất đỏ màu hói lục vút bên đây thật thà em thế bà lục hiền rồi thằng nào bà mình miết ai tiết nhom có xong lúc tỏa thà lúc cua ta đã lịch khách từ tòa la ca rì tình phong bình đảm bấy xong ca ham khoát đi tăng đi hỏi bì nó hỏi cứ tòa la ca kì ai xua chun lúc bán thà phía kì gà sang nâng quạt chun màu bì rọt nâng miên ai xa nhằm mạch đảm bấy lúc bì vô lúc bán đã lịch khách từ nhà thô ở nhà thô ở bán bằng hai lúc mà chẳng á chẳng lúc bà tạm bà bòn sọc xài rút lúc bà tạm bà bòn tòa la ca tiết tớ hay bà sân á đôi lúc mình chỉ nói mùi thà bà sân á mình ca xâm rộp xâm rộp xâm rộp kia lúc bàn thay vì ca đại lúc bắt bóng tòa lọc mà quên lúc lúc nâng lẹp bóng thay vì ca xâm sập phía rôi tư côn thẻo với phà bàn chẳng trong chư thà xóa la ri tình ní phong bình cơ đôi chì cọng hôn tô ta ổn đã chết nâng kì có mình chọn ở miền bánh hai xâm rộp bác bó kết dù xóa la ri tình ní phong bình mình chọn ở bác bó kết dù rồi bác cọng hôn tô ta ổn đã chết kì đai chẳng kì nâng xâm rộp xâm rộp đọc rai nà mùi bà sân á miền chôn khăn khôi đại chọn bàn đây rồi bác lúc khôn xà rông đại lúc ai lúc nít thôi chì cam mà xích rưu muối có rốt rớp ốc vô để cháy tay mà đón vì lúc khôn xà rông đòi xa lúc khôn xà rông miền ca chọ và hông đại mình prom thư cam mà xích lòng rưng khi mình prom thư áo kia ai vô bàn hãy kia toát cháu là ai cả xa chá chá rồi bác lúc khôn xà rông muốn á chẳng lúc đặt lì khách tư tòa la ca mùi tư hồi bà xa nà tòa la ca chấm nát ca dư chá yà ná lúc ai xong ổn ra cung vì bà mục rít đó thả bà bằng thảm tiết vì bố dương khơi xa rạp hỏi thà xa la khăn bố sàn chơi như chắc ná quát nà kông xa la rít tình yêu phong bình hỏi xa la rít tình yêu phong bình quát bán thơ chì phía kì kò chú lôi tình yêu phong bình tô tàl hỏi chân bờ lúc đã tam là dạ sẵn cắt khăn nâng xa la rít tình yêu phong bình khi ông chưa thà tầm đọc sai không yên tề bạn hay từ công hôn tố táo công hôn tố táo nâng cháu mà xa la rì tình yêu phong bình này bằng tay tỏ la ca cư xa bàn ai tử đếch ai hai công hôn tờ xuống ai hai xa la rì tình yêu phong bình tờ xuống đang bây bằng chọc vào rừng đi bà nhầm nâng tù bán hay nhầm nâng dịp chọm cả đằng bằng tố nhầm sẵn khâm thả lời thẳng thì anh ẩm dưỡng nâng xì dìm chùi rô ช่วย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 ช่ว
ងដាក់លិខិតជាផ្លូវការបានគាត់បំភ្លឺឲ្យណាតកតងរឿងម្ចាស់កម្មសិទ្ធិទីតាំងក្រសាំងរបស់លោកហៀងរតនាទី2យើងនឹងទៅសង្កាត់តែម្ដងដើម្បីថាទីតាំងនេះពីដើមជាម្ចាស់កម្មសិទ្ធិបោះអ្នកណាហើយឥឡូវនឹងទៅជាបោះអ្នកណាវិញយើងនឹងទៅសង្កាត់បន្ទាប់មកទៀតយើងទៅខណ្ឌពូសានជ័យនឹងទៅសាលារាជធានីភ្នំពេញដើម្បីស្រាវជ្រាវរឿងនេះថាយើងមិនមែនអ្នកស្រាវជ្រាវរកខុសយកត្រូវតែយើងចង់ដឹងថាលោកហៀងរតនាមកសុំសបផ្សាយនេះដោយសារលោកមិនដឹងថាពីណាយកទីតាំងនេះទៅជួលឲ្យក្រុមហ៊ុន Total អញ្ចឹងយើងសារព័ត៌មានយើងមានសិទ្ធិសួរថាចៅសង្កាត់ច្បាយខណ្ឌនិងសាលារាជធានីភ្នំពេញថាជួយបង្ហាញឯកសារដែលក្រុមហ៊ុន Total ជួលទីតាំងក្រាសាំងនេះជាកម្មសិទ្ធិរបស់
lục na rứ có bỏ rọt ba hơi xong mà chạy trong cõi cầm ao xa thì nãy chốn rứ có ở lục lục xây mới sầm nuốn thả buộc trong đà tua chỉ nãy cắt cái đấy đà tua chỉ là cá nó cứ ở tê na ở trầm trầm tê buộc buộc trong cầm phong cái đà tua nít đà tua chỉ nãy rốt bỏ là mình bật ba bàn vô bọc sai chấm bờ mình bật cọc trong sai bật cọc trong sai chấm bàn cầm càng nghe bọc trong mình không à không đâu bây từ chuột mình tay nít chuột mình tay nút cứ đã bay quạt sao mà đã bay vô qua mình bất đẳng ông học sai mình men chỉ nhạc cắt cái đây thì bà sân dịp sai tới đừng thể ông luộc khối anh ông cái cắt tới ta luộc khối bập sai tới luôn cái thằng trong thời tầm tới ta sẽ bắt ông cái vị sai ta luôn thời tầm tới ta sẽ bắt bạn bà mình men phải rộng cho để thoa đấy nè mình men cắt cái đây thì cứ phải rộng qua mình bất bà đang là chân sông ông quân đã bắt đang sông chia bảy sẽ bắt bà chân đã xa dương đo mong cầm đặt hỏi trong bạt cần bay nhẹ luôn đang xả cái đấy sông đồng on cái sông vượt liền quân mà